បងប្អូនដែលចង់ចេះពីរបៀបធ្វើបុកប្រហុកគ្រឿងហើយមានរសជាតិឆ្ងាញ់ហើយរូបមន្តហ្នឹងរូបមន្តលក់ខ្ញុំធ្វើនេះខ្ញុំធ្វើឲ្យភ្ញៀវដែរអញ្ចឹងខ្ញុំមកចែកម្លែកឲ្យបងប្អូនដែលគាត់ចង់ចេះហើយអាចយកធ្វើលក់បានអឺអាចមើលវីដេអូនេះឲ្យចប់ហើយខ្ញុំនឹងប្រាប់ពីគ្រឿងផ្សំហើយនឹងរង្វាស់រង្វាល់អីឲ្យច្បាស់ច្បាស់អញ្ចឹងណាអញ្ចឹងអឺប្រហុកគ្រឿងនេះគឺវាមានពីររបៀបហើយប៉ុន្តែនេះខ្ញុំយកប្រភេទជាប្រហុកគ្រឿងយើងធម្មតាអត់បានប្រើជាមួយសាច់ទេបើយើងប្រើមួយសាច់យើងធ្វើរបៀបផ្សេងអញ្ចឹងដំបូងនេះយើងមានគល់ស្លឹកគ្រៃគល់ស្លឹកគ្រៃដេញស្លឹកក្រូចចំនួន4ខាំនិយាយទៅអឺបងប្អូនហាន់ហើយណាយើងហាន់ហើយចំនួន4ខាំហើយយើងយកវាមកម្លិញឲ្យឆ្អិនឲ្យស្ងួតបន្ទាប់ពីយើងលីងបានស្ងួតហើយយើងចាប់ដើមដួសវាទុកមកហើយរូបមន្តនេះគឺខ្ញុំធ្វើលក់ខ្ញុំបញ្ជាក់ម្ដងទៀតអញ្ចឹងបងប្អូនដែលគាត់ចង់ចេះអាចធ្វើបានហើយបើធ្វើតិចអីអាចគុណគ្រឿងទៅតាមនឹងអញ្ចឹងណាអញ្ចឹងយើងបន្ទាប់ពីយើងលីងគល់ស្លឹកគ្រៃយើងហើយយើងចាប់ផ្ដើមយកយកបុកអឺបើសិនជាយើងប្រើច្រើនយើងអាចកិនបានប៉ុន្តែបើសិនជាកិនក្លុកវាអត់សូវឆ្ងាញ់អត់សូវឈ្ងុយដូចយើងបុកទេបងប្អូនអញ្ចឹងបើយើងបុកឆ្ងាញ់ជាងប៉ុន្តែវារៀងហត់តិចអឺយើងធ្វើច្រើនអញ្ចឹងវារៀងហត់ណាអឺបន្ទាប់មកយើងចាប់ផ្ដើមបុកគល់គ្រៃស្លឹកគ្រៃដេញស្លឹកក្រូចយើងហ្នឹងឲ្យវាល្អិតម៉ត់ប៉ុណ្ណឹងមកយើងអាចដួសវាបានហើយចឹងយើងធ្វើការដួសគល់ស្លឹកគ្រៃយើងនេះចេញមកអស់មកបងប្អូនដែលអឺគាត់ខ្ជិលធ្វើអត់ចង់ធ្វើអាចកំងពីខ្ញុំបានណាខ្ញុំមានលក់ហើយបើរឿងរង្វាស់រង្វាស់គ្រឿងផ្សំទាំងអស់ហ្នឹងខ្ញុំនឹងសរសេរនៅចុងវីដេអូអញ្ចឹងបន្ទាប់ពីយើងបុកបានហើយអានេះខ្ញុំបុករួចអស់ហើយយើងចាប់ផ្ដើមមកលីងសណ្តែកដីបងប្អូនចង់ឈ្ងុយប្រហុកគ្រឿងហ្នឹងគឺសំខាន់រឿងគ្រឿងហ្នឹងឯងគ្រឿងយើងត្រូវតែយកគ្រឿងដែលថ្មីហើយយកមកលីងវាធ្វើវាខ្លួនឯងបានវាឈ្ងុយប៉ុន្តែវារៀងហត់បន្តិចដូចខ្ញុំបញ្ជាក់អញ្ចឹងវាមានគ្រឿងច្រើនអញ្ចឹងយើងវាហត់តែលីងនឹងឯងអញ្ចឹងសណ្តែកដីហ្នឹងគឺមានចំនួន4ខាំ4ខាំហ្នឹងខ្ញុំយកលីងជាមួយនឹងអឺអំបិលណាយើងដាក់អំបិលទៅដើម្បីឲ្យសណ្តែកដីយើងនេះវាកាន់តែឈ្ងុយហើយយើងប្រើភ្លើងមកល្មមបានហើយកុំប្រើភ្លើងខ្លាំងពេកអញ្ចឹងពេលសណ្តែកដីយើងឆ្អិនហើយយើងចាប់ផ្ដើមដួសវាទុកម្លាយសិនទៅបន្ទាប់ពីយើងដួសសណ្តែកដីស្រង់សណ្តែកដីចេញអស់ហើយមកខ្ទះយើងដែលហ្នឹងយើងកោសអាជាតិអំបិលអីចេញអស់ណាព្រោះយើងមុនហ្នឹងយើងបានដាក់អំបិលអញ្ចឹងយើងកោសវាចេញអស់មកហើយខ្ទះយើងដដែលហ្នឹងយើងមកលីងជាមួយនឹងខ្ទឹមសខ្ទឹមក្រហមនិងម្ទេសអញ្ចឹងចំនួនខ្ទឹមសខ្ទឹមក្រហមហ្នឹងខ្ញុំប្រើខ្ទឹមស2ខាំខ្ទឹមក្រហម2ខាំនិងម្ទេស1ខាំម្ទេសស្រស់ណាហើយយើងធ្វើការម្លិញវាតតែឆ្អិនល្អមិនបាច់មើលខ្ទះទេបងប្អូនអើយព្រោះខ្ទះនេះគឺស្មាត់ស្មាត់ជាមួយនឹងការលីងជាខ្លាំងលីងលីងគ្នាមួយថ្ងៃមួយថ្ងៃលីងអុយលីងលីងតែខ្ទះមួយនឹងឯងព្រោះប្រភេទយើងលីងតែយើងលីងយូរទៅខ្ទះយើងនឹងតែខូចយើងនឹងតែឡើងខ្មៅចឹងឯងអញ្ចឹងយើងមកចាប់ដើមចូលរឿងយើងបន្តឆ្អិនប៉ុណ្្នឹងហើយខ្ញុំចាប់ផ្ដើមដួសម្ទេសគ្រឿងរបស់យើងនឹងចេញយើងដួសគ្រឿងរបស់យើងចេញមកហើយគ្រឿងទាំងអស់ហ្នឹងប្រភេទម្ទេសដូចជាខ្ទឹមអីហ្នឹងគឺខ្ញុំយកទៅក្លុកអស់ហើយអញ្ចឹងចំនួនប្រហុកនេះគឺយើងប្រើប្រហុកសាច់ហើយដែលម៉ត់ដែងច្រាំស្រាប់ហ្នឹងល្អិតហ្នឹងអឺចំនួនកន្លះគីឡូស្ដាច់អឺអឺគល់ស្លឹកគ្រៃគល់ស្លឹកគ្រៃយើងហ្នឹងដែលយើងបុកមុនហ្នឹងហ្នឹងចំនួន4ខាំហើយយើងដាក់សណ្តែកដីយើងយើងយកទៅក្លុកឲ្យម៉ត់ល្អជាងមកហើយម្ទេសដែលយើងបានក្លុកមុនហ្នឹងយើងកិនវាហ្នឹងយើងយកមកដាក់អស់មកហើយបងប្អូនបើសិនជាចង់ហឹលជាងហ្នឹងទៀតអឺយើងបន្ថែមជាមួយម្ទេសម្ទេសក្រៀមណាខ្ញុំដាក់ម្ទេសក្រៀមដែរតែខ្ញុំបានថតភ្លេច អញ្ចឹងអឺយើងដាក់ម្ទេសក្រៀមចូលដែរទៅធ្វើឲ្យបុករបស់យើងហ្នឹងកាន់តែឈ្ងុយឆ្ងាញ់ហើយប្រភេទដែលយើងលីងឆ្អិនស្ងួតអញ្ចឹងទុកបានយូរបងប្អូនទុកអត់ងាយខូចទេបន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងម្ទេសប្លោកណាម្ទេសប្លោកកិនហ្នឹងតែយើងលីងឆ្អិនដូចគ្នាបន្ទាប់មកទៀតប៊ីចេងហ្នឹងចំនួនកន្លះខាំហើយនិងស្ករសមួយខាំកន្លះប្រភេទរសជាតិប្រភេទបុកប្រហុកគ្រឿងហ្នឹងគឺវាយករសជាតិរាងផ្អែមណាបងបងប្អូនរាងផ្អែមប្រៃហើយយើងចាប់ផ្ដើមពាក់ស្រោមដៃអីមកយើងធ្វើការច្បល់ព្រោះអត់អាចបុកបានទេវាស្អិតអញ្ចឹងយើងច្បល់មកវាចូលជាតិលឿនជាងធ្វើការច្បល់ឲ្យគ្រឿងរបស់យើងនឹងឲ្យវាចូលគ្នានិយាយទៅឲ្យចូលសាច់តែមួយណាបន្ទាប់ពីយើងច្បល់វាយូរតិចទៅវាឡើងអញ្ចឹងហើយវាឡើងចូលស្អិតអញ្ចឹងហើយក្លិនវិញវាវាឈ្ងុយហ្មងបងប្អូននៅដោយសារគ្រឿងរបស់យើងសិតតាឆ្អិនណោះសិតតាឆ្អិនហើយយើងសិតតាគ្រឿងដែលថ្មីសម្បីតែសណ្តែកដីអីក៏យើងលីងខ្លួនឯងអញ្ចឹងក្លិនឈ្ងុយខ្លាំងមែនតើអញ្ចឹងរួចហើយបុកប្រហុកគ្រឿងបុកប្រហុកគ្រឿងនេះគឺបាយក្តៅបាយកកអីមានលក់មានអីចុចអើយឆ្ងាញ់ណាស់បងប្អូនអើយចង់ញ៉ាំអាចសាកធ្វើបាន។